ជ oui ំរាបសួរអ្នកទាំងអស់គ្នាក្នុងថ្ងៃនេះក៏យើងចាប់ដើមមេរៀនយើងបន្តបន្តទៀតហើយគឺយើងបានដល់ចំណុចនេះហើយណាមេរៀនថ្មីមេរៀនទី5ណានៅក្នុងសព្ទធ្នាក់ទី1នឹងមេរៀនទី5របស់យើងនេះរូបភាពលេខ5នេះគឺតំណាងឲ្យមេរៀនទី5នឹងឯងណាចំណងជើងមេរៀនរបស់យើងគឺមានន័យថាប៉ៃโรงរៀនប៉ៃโรงរៀនទៅសាលារៀនប៉ៃโรงរៀនទៅសាលារៀនពាក្យថាប៉ៃប្រែថាទៅโรงរៀនប្រែថាសាលារៀន โรงเรียนប្រែថាសាលារៀនអញ្ចឹងប៉ៃរងរៀនគឺបានថាទៅសាលារៀនណាមេរៀនទី5របស់យើងគឺតកតងទៅនឹងការទៅសាលារៀនណាចូលរៀននឹងឯងអញ្ចឹងការរូបភាពគឺគឺមានតួអង្គក្មេងប្រុសម្នាក់មានសัตว์ដំរីណាមានកណ្ដឹងរូបកណ្ដឹងនេះហើយមានកតាដែលដំរីជួយកាន់ឲ្យកូនក្មេងម្នាក់នេះអញ្ចឹងណាអូខេអញ្ចឹងយើងតមកមុខទៀត tempor <Sess> ទី2បន្ទាប់មកគឺមានសัตว์ដំរីមួយទៀតណោះជាប់គ្នានេះដំរីពណ៌អីគេខៀវនឹងនេះដំរីមួយទៀតនេះដំរីមួយទៀតណាមានកដង្ងហើយមានជួយកັນហ្នឹងគេស្រាក់ដាក់បាយនេះដំរីមួយនេះជួយកັນស្រាក់ដាក់បាយហើយដំរីមួយពណ៌លឿងមួយទៀតនោះពណ៌នេះនេះនេះពណ៌នេះហ្នឹងគឺជួយកັນកបោកណាជួយកັນកបោកឲ្យក្មេងប្រុសម្នាក់អញ្ចឹងយើងចង់ដឹងថាសាច់រឿងរបស់គេហ្នឹងគឺមានអត្ថន័យយ៉ាងណា គឺយើងចូលដល់ការអានអត្ថបទទាំងអស់គ្នាណាមុននឹងចូលដល់ការអានអត្ថបទគឺយើងត្រូវផ្សារភ្ជាប់ជាមួយនឹងពាក្យក ን លឹះណាពាក្យក ን លឹះបកប្រែជាមុនសិនដើម្បីឲ្យយើងងាយស្រួលឈានទៅដល់ការបកប្រែអត្ថបទគឺអត់ពិបាកក្នុងការបកប្រែតែដូចសារតែយើងបានបកប្រែពាក្យក ን លឹះឬក៏ពាក្យពិបាកភាសាថៃនឹងរួចរាល់ហើយណាអូខេឥឡូវយើងចូលដល់ចំណុចនេះអញ្ចឹងគេដាក់រូបណាគេដាក់រូបភាពដើម្បីឲ្យយើងមើលណាភាសាតែសព្ទនេះគឺសម្រាប់ របស់ប okay. <h unlocked> okay. <re> ើសិនជាជាជនជាតិគេគឺសម្ដៅសភៅសម្រាប់កូនក្មេងតែបើសិនជាសម្រាប់យើងគឺយើងជាមួយនថមយើងអាចរៀនសភៅនឹងផ្ដាងពីចំណុចដំបូងទៅគឺវាអភិបាកទេក្នុងការរៀនគឺពាក្យស្រាសស្រាលចឹងណាអូខេអញ្ចឹងចំណងជើងគេគឺដាក់ថារູ້ចាក់คํานําរឿងរູ້ចាក់คํานําរឿងបែងឋានស្គាល់ពាក្យណានៅពីមុខរឿងណានៅពីខាងមុខរឿងរູ້ចាក់นําអឺរູ້ចាក់คํานําរឿង เปียថារੂចាក់រੂចាក់ប្រែថាស្គាល់ឬក៏ចេះណាស្គាល់ឬក៏ចេះខំប្រែថាពៀកខំបកប្រាជ្ញាភាសាខ្មែរគឺប្រែថាពៀកណាំរឿងនំរឿងឬក៏ណើណំនៅពីមុខនៃរឿងណាណាំនឹងប្រែថាណំឬក៏ណំយកឬក៏យកហើយមួយទីគឺណើណំមុខណារឿងប្រែថារឿងដូចគ្នាអញ្ចឹងណាំរឿងមិនថានៅខាងមុខរឿងណាខាងមុខនៃរឿងអញ្ចឹងយើងពៀកបើយើងគឺមាន អូខេយើងមើលជួរនេះរូបភាពទី1រូបភាពទី2រូបភាពទី3ដេញពីជួរដេកទៅអញ្ចឹងរូបភាពទី1នេះគឺគេដាក់រូបនេះរូបភាពហ ாய் គេដាក់ពាក្យជាភាសាថៃណាគេដាក់ថាខៅខៅខៅនឹងប្រែថាចូលណាបកបកជាភាសាខ្មែរបកប្រែប្រែថាចូលខៅរងរៀនចូលសាលាចូលសាលារៀនឬកៅរៀនចូលរៀនអីចឹងទៅណាអញ្ចឹងថាពាក្យថាខៅនឹងខៅប្រែថាចូល ចរដាក់ស្រអោនឹងឡោណាចូលនឹងថៃគឺខោណាខោខោអូខេអញ្ចឹងនេះរូបភាពនេះគឺជារូបភាពមួយដែលតំណាងឲ្យពាក្យថាខោគឺសាវទៅលើការដើរចូលទៅសាលារៀនអីចឹងណាចូលពាក្យចូលរូបភាពទី2បើយើងគឺរូបភាពក្មេងប្រុសម្នាក់កំពុងតែយួរអីគេនេះយួរលួរបស់ឬក៏យួរទឹកអីម្យ៉ាងអញ្ចឹងណាអញ្ចឹងយកមើលរូបភាពនឹងហើយយើងមកផ្សំភ្ជាប់ជាមួយនឹងពាក្យតើគេចង់គេដាក់រូបភាពនឹងមកគេចង់ប្រាប់ ពីអត្តន័យនៃពាក្យនេះមានន័យថាម៉េចណាជាភាសាថៃហ្នឹងគឺគេដាក់ពាក្យខាងក្រៅគេដាក់ថា hew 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 នឹងប្រែថាយួរណាយួរដូចសំដៅទៅលើការយួររបស់អីមួយយួរអីវ៉ាន់ជាប់នឹងដៃរបស់យើងអញ្ចឹងណាអញ្ចឹងពាក្យថាយួរមួយម៉ាត់ហ្នឹងភាសាថៃគឺ hew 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 នឹងប្រែថាយួរណា hew យួរណា hew យួរកាន់យួរឯហ្នឹង ពាក្យទី3គឺពាក្យនេះណារូបភាពមានមានរូបភាពហើយមានពាក្យនៅខាងក្រោមចឹងរូបភាពគឺមានតួអង្គមនុស្សម្នាក់ក្មេងប្រុសម្នាក់ឬកូនយើងហៅថាក្មេងស្រីក៏មានក្មេងប្រុសបានយើងមើលទៅអត់ដឹងថាស្រីប្រុសទេប៉ុន្តែយើងមើលរូបភាពនិមិត្តសញ្ញាមនុស្សម្នាក់កំពុងតែអង្គុយមើលសុភ័ព្ភនៅលើតុកហើយមានតុកអង្គុយមានតុកដាក់សុភ័ព្ភមើលណាចឹងយើងមើលពាក្យនឹងហើយមើលរូបភាពនឹងហើយយើងចង់ដឹងថាគេប្រកបអត្ថន័យម៉េចគឺយើងមកមើលពាក្យខាងក្រោមລະគេណាគេចង់ប្រាប់យើងថារូបភាពនឹងគឺគេបង្ហាញពាក្យ យើងពាក្យជាភាសាថៃខាងក្រោមគឺគេដាក់ថារៀនណាភាសាថៃគេអានថារៀនរៀននឹងគឺបកប្រែជាភាសាខ្មែរគឺរៀនដូចគ្នាណាថៃគឺរៀនខ្មែរវិញគឺរៀនណាបកជាភាសាខ្មែររៀនដូចគ្នាថៃគឺរៀនអូខេអញ្ចឹងយើងចូលដល់ការប្រកបពាក្យបន្តិចណាទាំងអស់គ្នាខោខោនឹងគឺមានព្យញ្ជនៈខខៃនេះព្យញ្ជនៈខខៃបូកនឹងស្រៈស្រៈអោជុំវិញខខៃនឹងគេហៅថាហៅតែមួយម៉ាត់ទីគឺស្រៈអោណា ម៉ៃយើងគេហៅថាស្រៈអតែថៃគឺបើព្យញ្ជនៈស្រៈបែបនេះគេហៅថាស្រៈអខអដាក់វណ្ ನ យុគសຽງម៉ៃធំហ្មងវណ្ ನ យុគម៉ៃធំហ្មងនេះនេះម៉ៃធំសំឡេងលេខ2ហ្នឹងយើងអានឡើងហើយចុះបន្តិចមកខអខ hew ហហិបដាក់ស្រៈឥឲ្យ vowel hew hew សឹងវណ្ ನ យុគម៉ៃម៉ៃធំហ្មង រៀនរអឿរអរអឿនេះជាអក្សររអឿដាក់ស្រៈជុំវិញស្រៈរអឿនឹងគេហៅថាស្រៈអឺនេះទាំងអស់នេះរអឿអរអ៊ីស្រៈអ៊ីសំយោជស័យរអ៊ីរណនោះយើងអានថារៀនរអ៊ីររៀននោះណូរៀនរអ៊ីររៀនណូរៀនរៀនអូខេ